ត់វីដេអូឡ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 ូลองบ้านได้អត់មានលុយជិះតាក់ស៊ីគឺបីទីក្រុងនេះទុំយាយអត់ទៅយកប៉ះយ៉ាងនេះកូរ៉េអូខេពីហូស៊ីអាយតែគេនំតនមួយទោះហេតុអីបានដីវាទន់លើមូលស្លឹកវានឹងជ្រុះមកទន់ហ្នឹងហ្នឹងលបាប់ជីដីហ្នឹងយូរយូរវាអាចខ្លាចជាលបាប់ជីសោះអាគេបរៀនហើយជើគេមាន35ហិកតាមានកូនសិនមានឲ្យអ្នកផ្សេងនោះទៀតហើយយើងរាប់ពាន់រាប់ម៉ឺនរាប់សែនហិកតាអត់ទាន់មានអោនចូលអោនចូលបណ្ណាអ្នកធំនេះចង់និយាយអោននឹងមានហ្នឹងអត់មកញ៉ៃធរឯគេយោមើលលើស្ពាន